ូមជម្រាបសួរប្រិយមិត្តក្នុងបណ្ដាញ Facebook ទាំងអស់និងប្រជាជនកម្ពុជាទាំងអស់ជាទីគោរពជាទីស្នេហាថ្ងៃនេះខ្ញុំបានអសត់មួយសម្រាប់ធ្វើតេស្តទឹកទាំងអស់នឹងតើមានសារធាតុរ៉ែសារធាតុជាអុកស៊ីហ្សែនហើយនឹងសារធាតុអាស៊ីតកាលណាកម្រិតពណ៌នេះគឺទឹកនឹងបានលេខថាល្អតាំងពីមានជាតិរ៉ែតាំងពីអុកស៊ីហ្សែនហើយកាលណាមានពណ៌រៀងផ្ទៃមេឃខៀវចាស់នេះគឺបញ្ជាក់ថាទឹកនេះគឺមានសារធាតុអុកស៊ីហ្សែន 9.5 អានេះ9ហើយបពណ៌រៀងផ្ទៃមេឃនេះគឺមានអុកស៊ីហ្សែន 8.5 ហើយបើពណ៌បៃតងគឺងាប់ម៉ាំងហើយបើចុះមក 6.5 នេះគឺមានបញ្ហាទឹកមានបញ្ហាមានដូចជាជាតិអាស៊ីតវាឡើងដល់កម្រិតហ្នឹងអញ្ចឹង3នេះដែលធ្វើឲ្យយើងមានការចាប់អារម្មណ៍ហើយកន្លងមកកូនខ្ញុំចេះតែឈឺក្រពះហើយញ៉ាំតែឈឺក្រពះដូចថាយើងញ៉ាំទឹករមមូលហេតុអត់ឃើញអញ្ចឹងបានជាខ្ញុំទៅតាក់តងបានអសត់សម្រាប់ពិសោទឹកហើយចាំមើលខ្ញុំចាក់ផលិតផលទឹកនីមួយនីមួយតាកម្រិតទឹកមានជាតិអាស៊ីតមានជាតិអុកស៊ីហ្សែនប៉ុណ្ណាសូមអរគុណអញ្ចឹងចាំពិសោទាំងអស់គ្នាខ្ញុំចង់នេះជាទឹកខ្ញុំចង់ទៅបើកយកទឹកក្បាលម៉ាស៊ីនអញ្ចឹងទាំងអស់គ្នាទៅមើលខ្ញុំដាក់ទឹកក្បាលម៉ាស៊ីនស្ទុកសិនខ្ញុំទៅបើកទឹកក្បាលស៊ីនមកថតនេះទឹករោវិញណែដែលខ្ញុំបើកយកទៅនេះរោវិញណែខ្ញុំដាក់យកទៅពិសោធន៍ដែរចានេះជាទឹកក្បាលរោវិញណែដែលខ្ញុំយកទៅពិសោធន៍ចាជាដំបងខ្ញុំសុំចាក់ទឹកបុតុមពវ័នរបស់ឯកឧត្តមកុលផេងចានេះរបស់គាត់នេះចាខ្ញុំសុំចាក់ទឹកនេះដាក់ចូលកែវនេះចាតិចនេះច្រើនពេកដែរហ៎អានេះគឺតិចទឹកអេរ៉ូតិកចានេះអេរ៉ូតិកជាទីកែវទី2ចានេះទីកៅទី2ចានេះជាទឹកដាសានីនេះជាទឹកហាយទឹកនេះជាទឹកវីតាំងបញ្ជាក់ផងអត់អីចានេះជាទឹកម៉ាស៊ីនរាល់ថ្ងៃហើយនេះជាទឹកដែលចម្រោះចេញពីសារធាតុភ្នំភ្លើងដែលបោះជប៉ុនបោះអង្គការជប៉ុនដែលខ្ញុំប្រើនៅក្នុងផ្ទះខ្ញុំប្រើក្នុងផ្ទះខ្ញុំប្រចាំថ្ងៃដាក់ក្រោយនេះហើយនេះគឺទឹកម៉ាស៊ីនទឹកម៉ាស៊ីនច្រើនណាស់ចាក់ចេញចានេះខ្ញុំពិសោធន៍ទឹកម៉ាស៊ីនយើងចាសូមបងប្អូនពិនិត្យមើលទាំងអស់គ្នាទឹកម៉ាស៊ីននេះ
មានពណ៌អីនេះជាទឹកបតុមបានណាបានតាចាបាននេះជាទឹកស្អីណាអេរ៉ូតិកអេរ៉ូតិកទឹកដាសានេះដាសានីនេះជាទឹកទឹកហាល់ហាយទឹកនេះជាទឹកវីតាំងនេះជាទឹកផ្ទះខ្ញុំដែលខ្ញុំយករ៉ែមកចម្រិតមកតន្លប់ដាក់ក្នុងទៅយកបាញ់ចាសូមបងប្អូនពិនិត្យមើលនេះជាទឹកម៉ាស៊ីនក្បាលរ៉ូប៊ីណេយើងដែលមានពណ៌បៃតងខ្ចីនេះគឺលំដាប់មានអុកស៊ីហ្សែនត្រឹម 6.5 ក្រោមមធ្យមបន្តិចនេះជាទឹករបស់បតុមប្រវ័នចាដែលមានអុកស៊ីហ្សែនខ្ពស់គឺនេះនេះគឺនេះចាឃើញទេដូចគ្នាពណ៌នេះបាននៃកម្រិតអុកស៊ីហ្សែនរបស់គេល្អម៉ាស៊ីនគេល្អហើយនេះជាទឹករបស់អេរ៉ូតិកបងប្អូនមានឃើញទេពណ៌លឿងនេះគឺមានជាតិអាស៊ីតលើសលុបអញ្ចឹងតើបងប្អូនខ្ញុំចូលចិត្តញ៉ាំហើយវាមានជាតិអាស៊ីតគេពណ៌លឿងឯងបងប្អូនគេទឹកពណ៌លឿងឯងចា៎នេះជាទឹកដាសានីដាសានីឃើញទេពណ៌បៃតងចែងដូចទឹកវាអំជាងទឹកតយោបន្តិចនេះឃើញទេទឹកម៉ាស៊ីនយើងល្អជាងនេះដាសានីតិចទៀតវាមានជាតិអាស៊ីតតិចអត់អីទេធម្មតានឹងខក់ឡុកម៉ាល់ចា៎ឡុកម៉ាល់នេះហើយនេះជាទឹកហាយតិចឃើញទេបងប្អូនមើលជាអាស៊ីតខ្ពស់មានជាតិអាស៊ីតខ្ពស់ហើយនេះវីតាល់ជាទឹករបស់វីតាល់ឃើញទេបងប្អូនឃើញទេចេញពណ៌ទឹកក្រួយខ្លាំងជាងគេចាពណ៌នេះនេះជាទឹកដែលក្រុមហ៊ុនអង្គការរបស់កូរ៉េអបរបស់ជប៉ុនធ្វើឲ្យខ្ញុំញ៉ាំផ្ទះពណ៌បៃតងនេះពណ៌បៃតងចាស់នេះបានតែកម្រិតមធ្យមដែលគ្មានស្អីពាក់ព័ន្ធនឹងគីមីចាអញ្ចឹងបងប្អូនគួរតែញ៉ាំទឹកមានការពិចារណានេះទឹកបតុមប្រវ័នមិនដែលស្គាល់អត់ដែលស្គាល់ម្ចាស់គេទេប៉ុន្តែខ្ញុំយកមកពិសោធន៍ឃើញថាក្នុងចំណោមទឹកទាំងអស់គឺទឹកនេះមានកម្រិតខ្ពស់គឺមានដល់9.00នៃអុកស៊ីហ្សែនហើយហាយតិចនេះនេះហាយតិចអត់មិនមែនហាយតិចអីអេរ៉ូតិកនេះមានជាតិអាស៊ីតលឿងនេះចាអាស៊ីតពណ៌លឿងណាហើយដាសានីនេះគឺទឹកស្មើនឹងទឹកម៉ាស៊ីនយើងនេះស្មើនឹងទឹកម៉ាស៊ីនយើងចានេះគឺកម្រិតនេះបៃតងខ្ចីស្មើនឹងទឹកម៉ាស៊ីនយើងញ៉ាំទឹកម៉ាស៊ីនដូចទឹកនេះអញ្ចឹងចាកាលណាបងប្អូនញ៉ាំទឹកម៉ាស៊ីនដែលគេហៅថាទឹកស្អាតរបស់ខាងរដ្ឋកោទឹកគឺញ៉ាំអានេះទៅដូចគ្នាចាពីនេះដូចគ្នាហើយនេះជាទឹករបស់ហាយតិចហាយខិតគឺទឹកគឺមានសារធាតុវាពណ៌លឿងបានន័យថាមានជាតិអាស៊ីតចានេះចាគួរបរមិនបរឬថូបគឺនៅលើបងប្អូនសម្រាប់ចិត្តហើយនេះជាទឹករបស់វីតាល់ដែលកូនខ្ញុំចូលចិត្តញ៉ាំរាល់ថ្ងៃនេះគឺអាស៊ីតដល់កម្រិតពណ៌លឿងចុងក្រោយគេបងអស់ថ្ងៃនេះខ្ញុំគ្រាន់តែមានការបាត់ដាក់
ពិសោធន៍ជូនបងប្អូនក្នុងបណ្ដាញ Facebook ហើយនិងប្រជាពលរដ្ឋទាំងអស់ដែលបានមើលនៅក្នុងវីដេអូហើយពិចារណាការញ៉ាំហើយនេះចេញមកពីឡាបូដែលពិសោធន៍ទឹកថាមានជាតិអាស៊ីតមានពិសោធន៍ជាតិអាស៊ីតចាពិសោធន៍ជាតិអាស៊ីតនិងអុកស៊ីហ្សែនចាអញ្ចឹងគួរតែញ៉ាំអ្នកណាបងប្អូនបងប្អូនញ៉ាំអានេះគួរតែញ៉ាំទឹកម៉ាស៊ីនទឹកម៉ាស៊ីនល្អជាងនេះបៃតងចាស់ជាងនេះទឹកចាយើងចាស់ជាងបានន័យថាល្អជាងទឹកម៉ាស៊ីនយើងដែលយើងលាងចោលរាល់ថ្ងៃនេះណាចាហើយនេះគឺខ្ចីជាងបានន័យថាមានជាតិ22ចាធម្មតាណក់ធម្មតាណក់ម៉ាល់ហើយណក់ម៉ាល់ហើយនេះគឺថាមានតាវីតាល់ទេមានពណ៌លឿងទុំចាអញ្ចឹងខ្ញុំសុំថតបញ្ជាក់នេះទឹកផ្ទះខ្ញុំបងប្អូនបើចូលផ្ទះខ្ញុំកុំភ័យខ្លាចញ៉ាំពីព្រោះអីខ្ញុំបានចម្រាញ់ចាញ់ពីយករ៉ែភ្នំភ្លើងតាំងពីថ្មអីមកដាក់ចូលក្នុងដយោហើយបានចាក់ទឹកពីលើហើយចម្រាញ់ចាញ់មកបានន័យថានេះរកមកគ្មានអីពាក់ព័ន្ធហើយសុំបីមេរោគមកគ្រាប់ក៏អត់មានដែរផ្ទះខ្ញុំនេះបងប្អូនទិញនៅតាមទីផ្សារបងប្អូនជ្រើសរើសខ្លួនឯងឬក៏ញ៉ាំទឹកម៉ាស៊ីនចាអរគុណចំពោះបងប្អូនប្រិមិត្តប្រជាជនខ្មែរក្នុងប្រទេសនិងក្រៅប្រទេសដែលបានមើលការពិសោធន៍ទឹករបស់ខ្ញុំហើយខ្ញុំជឿជាក់ថាបងប្អូនរក្សាសុខភាពនិងអនាម័យខ្លួនប្រាណដើម្បីអាយុជីវិតយើងរស់នៅបានពេញឆ្ងាយតទៅទៀតសូមអរគុណហើយសូមមើលចាជៀសវាងការញ៉ាំទឹកដែលមានសារធាតុអាស៊ីតចាដែលយកអាស៊ីតទៅកាត់ទឹកដើម្បីឲ្យទឹកសហើយមានតែអ្នកខ្ញុំសូមសរសើរអ្នកក្រុមហ៊ុននេះទុំរវ័ននេះចាគឺគាត់មានកម្រិតអុកស៊ីហ្សែនខ្ពស់ចាប្រហែលជាម៉ាស៊ីនគេផលិតនឹងល្អហើយនេះគឺគ្រាន់តែថាយកសារធាតុគីមីនិងសារធាតុអាស៊ីតយកមកដាក់លាយកាត់ទឹកឲ្យសអញ្ចឹងខ្ញុំសូមឲ្យបងប្អូនទាំងអស់ពិចារណាក្នុងការហូបទាំងអស់គ្នាអរគុណសូមអរគុណ